ធ្វើតេសក្នុងចិត្តវិញមើលឃើញណាដងទៀតមកធ្វើអីមកទីអីមកទីអីមកទីអីធ្វើមិនបានអូខេនេះគាត់បើតិចចុងក្រោយចុងក្រោយអាសាមគ្គីសាមគ្គីនឹងដាក់ដាក់លើកឡើងជាផងណាពីរដងអញ្ចឹងចុងក្រោយយើងបាត់វគ្គទាំងអស់គ្នាម្ដងទៀតដល់ទៅហើយមកវិញវិញ1 2 3មកធ្វើអីមកទីអីមកទីអីមកទីអីធ្វើមិនបានអូខេចាំដល់មួយរបស់គ្នាបាទអញ្ចឹងចុងក្រោយអរគុណទាំងអស់គ្នាហើយសូមអរគុណម្ដងទៀតដល់បងប្អូនផ្នែកដឹកនាំសកម្មជនទាំងអស់ខ្ញុំមានការកោតសរសើរ